មកដល់ពេលនេះ ASUS ទទួលបានការគាំទ្រយ៉ាងពេញទំហឹងពីសំណាក់អ្នកប្រើប្រាស់នៅកម្ពុជាមិនថា components gaming laptop ឬបច្ចេកវិទ្យាផ្សេងៗនោះទេថ្មីនេះផងដែរ ASUS ទើបតែបញ្ចេញកូន N3 សមួយដែលវាកើតនៅក្នុងវងត្រកូល gaming laptop ROG Strix G ហើយអ្នកទាំងអស់គ្នាប្រកាសជាចង់ដឹងថាវាមានលក្ខណៈសម្បត្តិនិងរូបរាងយ៉ាងម៉េចខ្លះចឹងកុំឲ្យខាតពេលវេលាយូរតោះតាមដានការ review ទាំងអស់គ្នានេះជា ASUS Gaming Laptop កូនកាត់ថ្មីដែលមានលេខ model G731GU ដោយអ្នកទាំងអស់គ្នាបានឃើញនៅក្នុងវីដេអូអញ្ចឹងមានអ្នកខ្លះអាចនឹងឆ្ងល់ថាហេតុអ្វីបានជា ASUS បង្កើត laptop មួយនេះជាមួយពណ៌ខុសគេអញ្ចឹងព្រោះទូទៅ gaming laptop ទាំងអស់គឺសុទ្ធតែមានពណ៌ខ្មៅអញ្ចឹងខ្ញុំនឹងបកស្រាយត្រង់ចំណុចនេះជាពណ៌ថ្មីដែល ASUS ហៅវាថាពណ៌ Glacier Blue បើមើលមួយផ្លែតអាចនឹងច្រឡំថាវាជាពណ៌សតែបើអ្នកទាំងអស់គ្នាមកមើលផ្ទាល់វាមិនមែនពណ៌សនោះទេគឺពណ៌បែបរាងខៀវស្រាលដូចនឹងផ្ទាំងទឹកកកអញ្ចឹងហើយមូលហេតុដែល ASUS ដាក់ពណ៌ថ្មីនេះក៏ព្រោះចង់ឲ្យអ្នកប្រើប្រាស់ទទួលបានអារម្មណ៍ថ្មីហើយប្លែកនិងតម្រូវឲ្យត្រូវនឹងរដូវកាលរងាខាងមុខនេះផងដែរថ្មីត្បិតថាវានៅក្នុងត្រកូល Strix G ក៏ពិតមែនប៉ុន្តែទៅលើកម្លាំងវាមិនចាញ់បងស្កានឹង Hero ប្រមាណនោះទេដែលវាបានភ្ជាប់មកជាមួយផ្នែករឹងល្អវាត្រូវបានប្រើប្រាស់ដោយ CPU Intel Core i7 9750H មាន6 cores និង12 thread រត់ក្នុងល្បឿនលឿនកប់ឡើងដល់ 4.5 GHz អមនឹង RAM DDR4 ទំហំ 16GB អង្គទុកទិន្នន័យទំហំ 512GB ជាប្រភេទ M.2 PCIe ល្បឿនលឿនកប់ Graphic ជារបស់ Nvidia GTX 1660 Ti ចំនួនថ្មីមាន VRAM ទំហំ 6GB តែលើរូបរាងមិនសូវជាមានការផ្លាស់ប្ដូរប្រមាណនោះទេក្រៅពីពណ៌ថ្មីផ្នែកខាងក្រៅត្រូវបានស្រោបដោយ Aluminium និង Plastic ជាមួយនឹងសាច់បន្ទាត់ឆ្នោតអមនឹង logo កំណាច ROG ប៉ុន្តែរាងសេតបន្តិចដែល logo មួយនេះមិនអាចផ្លាស់ប្ដូរភ្លើង RGB បាននោះទេឯខាងក្នុងគឺជា Plastic លាយឡំជាមួយនឹងសាច់បន្ទាត់ឆ្នោតដូចគ្នាតែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺពណ៌ថ្មីនេះឯងដោយខ្ញុំបានបញ្ជាក់នៅខាងលើអញ្ចឹងវាមានអារម្មណ៍ប្លែកខុសពី gaming laptop ទូទៅហើយមើលទៅ look cool និងស្រស់ស្អាតម្យ៉ាងដែរជាពិសេសវាអាចនឹងទាក់ចិត្តសភាពនារីច្រើនជាមួយនឹងពណ៌ថ្មីមួយនេះនិយាយពីខាងក្នុងអញ្ចឹងទៅលើ keyboard គឺជាប្រភេទ RGB One Zone រំលេចទៅដោយពណ៌ស្រស់ស្អាតជាមួយនឹងខ្សែបន្ទាត់ RGB ហុំព័ទ្ធជុំវិញសងខាងត្បិតវាជា One Zone ក៏ពិតមែនតែភ្លើងដែលរំលេចចេញមកគឺមានពណ៌ដ៏ច្បាស់ល្អទៅលើការវាយឯកសារក៏មានសំឡេងស្ងាត់ងាយស្រួលចុចនិងផ្ដល់អារម្មណ៍ល្អផងដែរហើយអ្នកទាំងអស់គ្នាក៏អាចផ្លាស់ប្ដូរ effect ភ្លើងជាច្រើនទៀតនៅលើកម្មវិធី Armoury Crate របស់ ASUS ដែលដំឡើងមកស្រាប់នៅក្នុងម៉ាស៊ីនងាកមកមើលផ្នែកចំហៀងខាងឆ្វេងយើងនឹងឃើញមានរុន USB Type A 3.2 ចំនួន3និងរុន dot mic និងកាសជាប្រភេទ Combo Jack ហើយនៅផ្នែកចំហៀងខាងស្ដាំយើងនឹងមិនឃើញមានអ្វីក្រៅពីរុនបញ្ចេញខ្យល់នោះទេដែលវាបានផ្លាស់ប្ដូរទៅផ្នែកខាងក្រោយវិញមានដូចជារុនសាកថ្ម USB Type C 3.2 ចំនួន1ហើយយើងក៏អាចធ្វើការ display ចេញពីរុននេះផងដែរក្រៅពីនេះគឺរុន HDMI 2.0 រុន Infiniteចុងក្រោយគឺរុនបញ្ចេញខ្យល់ធំទាំងពីរអបនៅសងខាងអញ្ចឹងមកដល់វគ្គតេស្តកម្លាំងសាច់ដុំម្ដងនៅលើ Cinebench CPU ចំនួនថ្មីរបស់ laptop មួយនេះឃើញថាវាពិតជាខ្លាំងដែល multi-core វាទទួលបានពិន្ទុសរុប 1278 ឯ single core វាទទួលបានពិន្ទុសរុប 180 ឬអាចនិយាយថាវាលឿនជាងចំនួនទី8ប្រមាណ 10% ឯការធ្វើតេស្តសាច់ដុំទៅលើ GPU GTX 1660 Ti 6G នៅលើ 3D Mark Future Strike វាទទួលបានពិន្ទុសរុប 13370 ចឹងកម្លាំងប៉ុណ្នេះវាអាច run game graphic ធំបានយ៉ាង smooth ដូចចាក់ខ្លាញ់អញ្ចឹងជាក់ស្ដែងខ្ញុំក៏បានធ្វើការតេស្តលើ game មួយចំនួនផងដែរដូចជា Battlefield 5 ក្នុងកម្រិត Ultra Setting ទទួលបាន 88 frame ជាមធ្យមភាព Far Cry 5 ទទួលបាន 83 frame Shadow Tomb Raider ទទួលបាន 68 frame Overwatch ទទួលបាន 130 frame Dota 2 ទទួលបាន 130 frame Game ចុងក្រោយគឺ Rainbow Six ទទួលបាន frame កប់រហូតដល់ 173 លើពីនេះខ្ញុំក៏បានធ្វើការតេស្ត render វីដេអូចេញពី Adobe Premiere ផងដែរដោយវាចំណាយពេល 6.42 នាទីជាមួយវីដេអូកម្រិត 1080p
អេក្រង់របស់ laptop មួយនេះវាក៏ដើរតួយ៉ាងសំខាន់ក្នុងការធ្វើឲ្យ game យើង look smooth ផងដែរជាមួយទំហំ 17.3 inch វាមាន game ខ្លីជាប្រភេទ Super Narrow Bezels អាចបង្ហាញរូបភាពក្នុងកម្រិត Full HD ជា panel IPS បូករួមជាមួយនឹង refresh rate 120Hz បើយើងប្រៀបនឹង 144Hz ដែលមាននៅលើ Ska និង Hero វាមិនសូវជាខុសគ្នាច្រើនប៉ុន្មាននោះទេលុះត្រាតែយើងមើលជាលក្ខណៈ slow motion ទើបដឹងហើយវាក៏ជាអេក្រង់ល្អសាច់រូបភាពពន្លឺនិងពណ៌ឲ្យច្បាស់ដិតល្អជាពិសេសវាក៏ល្អសម្រាប់អ្នកចូលចិត្ត design ផងដែរមិនថាខ្ញុំឬគេតែងតែខ្វល់ទៅលើរឿងកម្ដៅព្រោះថានៅពេល CPU យើងកប់ GPU យើងកប់ទៀតនោះកម្ដៅក៏កើនឡើងតាមនឹងតែសម្រាប់បទពិសោធន៍ផ្ទាល់ដែលការធ្វើតេស្តលេងហ្គេមជាប់គ្នារយៈជាង3ម៉ោងខ្ញុំបាននិយាយបានថាវាមិនចោទជាបញ្ហានោះទេព្រោះថាខ្យល់ដែលមានកម្ដៅត្រូវបានបំភាយចេញដោយរន្ធខ្យល់ធំៗទាំងពីរដែលនៅពីក្រោយអបសងខាងនិងមួយទៀតនៅផ្នែកចំហៀងខាងស្ដាំជាមួយនឹងបច្ចេកវិទ្យា Intelligent Cooling 3D Flow Zone របស់ ASUS ទៀតនោះអញ្ចឹងយើងមិនមានអារម្មណ៍ថាក្តៅខ្លាំងនៅលើតំបន់ពិសេសត្រង់ចំណុច WASD នោះឡើយដែលធ្វើឲ្យរំខានក្នុងការបាញ់សមរភូមិរកមាន់នោះទេថ្មនៅលើ laptop មួយនេះមានទំហំ6 cells ប្រើប្រាស់ឆ្នាំងសាកកម្លាំង 230W ជាក់ស្ដែងដោយចាក់វីដេអូ YouTube កម្រិត 1080p និងលេងអ៊ីនធឺណិតវាអាចទ្រាំបានប្រហែលជិត3ម៉ោងដែរដោយទម្លាក់ពន្លឺអេក្រង់មកត្រឹម 50% និងបិទភ្លើង RGB នៅលើ keyboard រីឯការលេង game វិញវាទ្រាំមិនបានដល់1ម៉ោងផងតែវាជារឿងធម្មតាទេសម្រាប់ gaming laptop ទូទៅដោះសន្ទះបាត់ខាងក្រោមចេញយើងនឹងឃើញមានដៃត្រជាក់ដើម្បីបន្សាបកម្ដៅចំនួន5សរសៃនិងមាន slot សម្រាប់ការ upgrade ផងដែរក្នុងនោះ ASUS បានអនុញ្ញាតឲ្យយើងដាក់បន្ថែមនៅ HD 2.5 inch ដែលវាភ្ជាប់មកជាមួយជើងដំណមកស្រាប់នៅក្នុងប្រអប់និងមួយទៀតគឺ slot RAM ដែលយើងអាច upgrade ឡើងរហូតដល់ 32GB ក្រៅពីនេះគឺ speaker មួយគូកម្លាំង 4W អាចបញ្ចេញសំឡេងបានច្បាស់ល្អតែកម្រិតសាច់បុកបាសវារៀងស្ទើរបន្តិចហើយនេះជាសំឡេងតែផ្ទាល់ចេញពី laptop មួយនេះសរុបមកចំពោះ laptop ASUS G731GU មួយនេះมันមានអ្វីខុសគ្នាពី laptop ត្រកូល Strix G ដទៃទៀតទេក្រៅពីពណ៌ថ្មីដែលធ្វើឲ្យយើងទទួលអារម្មណ៍ប្លែកជាងមុនអ្វីដែលអាចទាក់ចិត្តយើងមួយកម្រិតទៀតនោះគឺពណ៌ថ្មីនេះឯងហើយទៅលើកម្លាំងវិញគឺវាអាចបំពេញតម្រូវការយើងបានទាំងអស់មិនថាលេង game, design, គូប្លង់ render វីដេអូជាដើមចំពោះ model ASUS ដែលខ្ញុំកំពុង review នេះវាមានតម្លៃ$1349អញ្ចឹងអ្នកនរគ្នាអាចស្វែងរកទិញបានដែលមាននៅ VTech Computer ទាំង3សាខាលើពីនេះរាល់ការជាវ laptop ASUS យើងនឹងទទួលបានការ free អីវ៉ាន់បន្ថែមផងដែរអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះបើសិនជាមានកំហុសត្រង់ណាក៏សូមអធិស្ឋានហើយអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះ laptop ASUS មួយនេះអរគុណជួបគ្នានៅវីដេអូក្រោយទៀត